ឺចាំដែលគេយកផ្លឹងមកកំឡោស្នេហាពួកយើងត្រូវបែកបាក់ព្រោះបងមិនជាថែរក្សាអូនរងយាសែនឯកាគ្មានអ្នកណាម្នាក់អាចយល់អារម្មណ៍ស្រីឡើយតែពេលនោះបងនៅទីណាពេលអូនត្រូវកើស្រុកជីវ៉ាទាំងនេះត្រូវកោស្រុកចង់អង្វរសំណួរអង្គកំទៅពេលនេះបងវត់ធ្វើអ្វីមានន័យអីទៀតបើអូនកាត់ឈិនអង្ហើយសុំទោសដែលពេលកន្លងធ្វើឲ្យនួលអូនជីវសាសុំទោសដែលពេលកន្លងធ្វើឲ្យអូនស្រងទាំងនេះត្រាកុំហុំពីមុនសុំចិត្តមានស្ងួនលើងលែងឲ្យរៀមរាសន្យាមើលថែនំនួនមិនធ្វើឲ្យអូនជឿចាំដងទៀតឡើយដឹងថាស្នេហាមួយនេះបាញ់ចប់ជាយូរណាស់មកហើយតែក្នុងខួរក្បាលមួយនេះមិនអាចភ្លេចរូបស្រស់ត្រង់ត្រើយបើសិនជាអាចអូទាញវេលាឲ្យវាត្រឡប់ក្រោយបងនឹងមើលថែរូបអូនមិនឲ្យជួបទុកដូចជាពេលនេះទេលើកលែងទុំ